បើសួស្តីថ្ងៃនេះខ្ញុំចង់ណែនាំពីរបៀបការភ្ជាប់កាមេរ៉ាប្រភេទ380 Pro ណាកាមេរ៉ាហ្នឹងសម្រាប់ដាក់តាមផ្ទះមានមុខ2ចាប់បាន2ប្លង់ប្រើ SIM ក៏បានប្រើ Wi-Fi ក៏មកទៅទៀតមានសភៅណែនាំមានជើងសម្រាប់កាប់ភ្ជាប់មួយអញ្ចឹងហើយកែនដើម្បី download app អានេះ app ណា app V អាចចូលទៅ download នៅក្នុង Play App Store យើងមក search មកគាត់ទៅវាយពាក្យ V 80 Pro មកវាចេញនៅលើគេហ្នឹងនេះ app ចឹងយើង download មកតែដោយសារ download ហើយមានហើយស្រាប់ហើយមិនចឹងមិនចាំ download ទេថយក្រោយវិញតើបើយើងមាន app ហ្នឹងហើយអញ្ចឹងយើងបើក app មកបន្ទាប់មកapp ហ្នឹងជាធម្មតា app free config វាជាមួយនឹង Facebook បើចេញយើងអញ្ចឹងមកសិនមករួចអស់ហើយរួច app ហើយអញ្ចឹងយើងចាប់ដើមភ្ជាប់កាមេរ៉ាអញ្ចឹងកាមេរ៉ាយើងបើកមកយើងមើលខាងក្រោមនេះខាងក្រោមហ្នឹងវាមានស្ទះវាមួយអញ្ចឹងយើងបើកស្ទះហ្នឹងមកយើងមើលវាមានរុន2មួយសម្រាប់ដោត memory មួយសម្រាប់ដោត SIM អញ្ចឹងយើងទុកវានឹងសិនទៅតោះមកយើងយក memory យើងមកនេះ memory ប៉ុនយើងហ្នឹង32G យើងត្រូវដឹងថាខាងនេះប្រទេសបតវានៅខាងណាអញ្ចឹង memory ដោតជាប់ហើយអស់ហើយយើងបើក reset វាមួយសិនណា reset នេះវាមានបេតុងពណ៌ខ្មៅនៅកន្លែងហ្នឹងយើងមកនេះ app មិញហ្នឹងជាធម្មតា app ហ្នឹងវាតែងតែមានពាណិជ្ជកម្មតិចតួចវា app វា free អញ្ចឹងហើយយើងមិនបាច់ខ្វល់អញ្ចឹងវាតោះមកយើងចុចកន្លែងលេខបូកហ្នឹងហើយយើងចុចខាងលើ add camera ឃើញទេវាចាំងនេះពាក្យ add camera ខាងលើលេខបូកហ្នឹងចុចពងតោះមកវាឲ្យ scan ឃើញទេវាឲ្យ scan អញ្ចឹងប្រហែលវាឲ្យ scan យើង scan QR code ដែលជាប់នៅនឹងកាមេរ៉ាស្រាប់នេះឃើញទេ scan អាហ្នឹងមកពងហើយអាហ្នឹងបើយើងមិនមកយើងថតទុកមួយក៏បានដែរបាទបន្ទាប់មកយើងចុច scan មកនេះឃើញទេវាដាក់នេះវាដាក់ add drive ឃើញទេចុចពងមកទៀតមកបន្ទាប់មកយើងរើសយកប្រទេសកម្ពុជាណា Cambodia យើងរកមើលមកនេះពាក្យ Cambodia ណាតើមកយើងចុចពាក្យ confirm 收到配置信息 ចឹងវានឹងផ្ញើ message code មកហើយ绑定成功您可以开始使用了នេះចាំមើលចាំបន្តិចមកបាទឃើញវាចេញធីកអញ្ចឹងអូខេបន្ទាប់មកយើងយកគេអាហ្នឹងយើងជ្រើសរើស office bedroom អីចឹងមកហើយយើងយក home យក office ក៏បានយកអីក៏បានដែរអាហ្នឹងអញ្ចឹងយើងបើក live ផ្ទាល់ក៏បានយើងមើលអីផ្សេងទៀតក៏បានដែរនេះមើលរេចមកអីអញ្ចឹងវាបានភ្ជាប់ហងវាហើយបានឃើញទេអញ្ចឹងកាមេរ៉ានេះច្បាស់ណានេះគេនេះច្បាស់អញ្ចឹងនេះរបៀបឧបករណ៍វាប្រើប្រាស់នៅលើទាំងអស់ណាមើលអាវីដេអូដែលយើងបានថតបានអីអញ្ចឹងហ្នឹងហើយប៉ុណ្ណឹងចុះ